រាបសួរជំរាបសួរជំរាបសួរនេះស៊ីន័រអ្នកមេបាបថ្ងៃថ្ងៃប្រហោប្រយ័ត្នបន្តិចណាអឺដើរក៏ប្រយ័ត្នដេកដើរឈរអង្គុយប្រយ័ត្នបានន័យថាមេបាបមនុស្សត្រូវស្លាប់អញ្ចឹងណាថ្ងៃមុនគាត់តែមេបាបមនុស្សថ្ងៃប្រហោអស់ប្រមាណនៅសាលាលេខ5អាលេខ5ស្មើច្បាប់ទាហានបាញ់ណាត្រូវតែបាញ់ដូចនេះត្រូវតែស្លាប់អញ្ចឹងបានតែមេបាបថ្ងៃនេះត្រូវខាត់យ៉ាងម៉េច សួរប្រស្នាមួយថាគោហើយនឹងក្បីខុសគ្នាកន្លែងណាអាអាអាមើលអាស្រ័យណែតហើយខុសគ្នាកន្លែងណាខុសគ្នាត្រង់ថាគោវាញ៉ាំហើយវាស៊ីហើយវាមកកន្លែងវាវាក្អឿណាក្អឿហើយវាតំពីអៀងក្បីវាអត់តំពីអៀងទេអញ្ចឹងអាអាលេសាអាលេសអាចំណុចសំខាន់ណាបើនៅថាបាញ់កន្លែងលេសគឺចំគឺបាញ់គឺវាតំពីអៀងមានន័យថាគោនឹងគឺវាបើសិនជាមនុស្សក្នុងន័យថាបើដេកនឹងកងថ្ងាសហើយគិតតំពីអៀងដែរអញ្ចឹងណាគឺទាំងអស់គ្នានឹងទាំងប្រុសទាំងស្រីគឺបានន័យថាបើចូលដេកហើយត្រូវមានកំណត់អ អឺត្រូវមានកំណត់អាច្រាប់អញធ្វើពីនេះអឺសិនធ្វើពីនោះហើយឥឡូវទៅធ្វើអីទៀតនៅខាងមុខថ្ងៃស្អែកអញ្ចឹងហើយបើអ្នករៀនវិញ អាតពីអៀងហ្នឹងវាមានន័យថាសុចេពុលី មានន័យថាបើណាណាម្នាក់និយាយមកកាន់យើងឬក៏យើងឮគ្រប់តែរឿងគ្រប់តែយ៉ាង បានន័យសម្ដីរបស់មនុស្សហ្នឹងគឺយើងយកជាការអត់បានទេតោះតែយើងយកមកទំពីអៀងសូគឺបានន័យថាស្ដាប់អញ្ចឹងណាចេនោះគឺយកចិត្តទុកដាក់អីទៀតពុនោះគឺសាកសួរអាច្រាប់សាកសួរបងស៊ីណាម៉េចថ្ងៃនេះបាននិយាយអញ្ចឹងបងស៊ីថ្ងៃនេះបានបាននិយាយអញ្ចឹងឲ្យពូថ្ងៃនេះមិនបាននិយាយអញ្ចឹងខ្ញុំបារម្ភពីពូណាស់ញ៉ែខ្លាចទៅចាប់ដោយអាថ្ងៃមុនហ្នឹងអានឹងអត់បងពូនគឺជាអាស្កេមអញ្ចឹងអានឹងសូឲ្យហ្នឹងបានន័យថាសាកសួរដល់ចេនោះបានន័យថាអត់លីមានន័យថាកត់ត្រាចំណានចាំទុកអឺតែว่าហ៎កត់ត្រាចំណានចាំទុកអាចៅនោះឯងសូចេពុលីអឺឲ្យច្បាស់អញ្ចឹងអញ្ចឹងបានឲ្យគោវាទៅពីអៀងអញ្ចឹងវាទៅពីអៀងអាកន្លែងហ្នឹងបានដូចជាមនុស្សយកអាការផ្សេងផ្សេងអ្នកដទៃនិយាយមកគិតមុនដំបូងគឺស្ដាប់ក្រោយមកទៀតអីទៀតបានន័យថាយកចិត្តទុកដាក់ណាហើយទៀតកត់ត្រាអាណាខុសអាណាត្រូវក្រោយចុងបញ្ចប់គឺសូស្ដាប់ចេយកចិត្តទុកដាក់ពុសាក់សួរលីគឺកត់ត្រាចំណានចាំទុកដែរទៅរៀនរាល់ថ្ងៃអញ្ចឹងណាយល់ទេអាអាស្រីណែតហើយកត់មកហើយមកមើលអាហ្នឹងថាដូចជាគូដែលវាទំពីអៀងវាសំខាន់កន្លែងហ្នឹងយល់ទេអាគោវាខុសពីក្បីវាសំខាន់កន្លែងហ្នឹងវាមកយកមកគឺហើយវាទំពីអៀងអញ្ចឹងហ៎ស៊ីណាអឺលេខគោអត់អឺនឹងឯងគោវាមានប្រយោជន៍អញ្ចឹងបើពេលណាវាក្រោមអាយុ3ឆ្នាំគេហៅថា beef បានន័យថាសាច់គោល្អដល់អាឡើងពី3ឆ្នាំឡើងទៅ4 5 6ឆ្នាំគេហៅថា cow holy cow បានន័យថាគោនឹងវាចាស់ហើយសាច់នឹងគោនេះគុណភាពក៏គេឲ្យតម្លៃតាមនឹងអា3ឆ្នាំចុះក្រោមគឺល្អអាឡើងពី3ឆ្នាំឡើងទៅលើអានឹងបានគេឲ្យវាតម្លៃថោកទី2ទី1ទី2ឥឡូវស្គាល់ហើយស្គាល់សំខាន់ទី1របស់គោហើយគឺវាទៅពីអៀងយល់ទេអាស្រ័យណែតហើយទៅសាលារៀនអញ្ចឹងវិញត្រឡប់មកវិញត្រូវតែពីអៀងណារៀនសារឡើងវិញ OK ចៅអឺទៅហើយទៅហើយអូទៅទៅពីអៀងជាមួយ Holy cow បន្តិចមើល Holy cow, holy cow. អាមួយខោមួយវានៅក្នុងផ្ទះប៉ុន្តែនៅនេះអត់សូវមានទេអត់មានផង Holy cow គេ holy cow, still alive ហើយនេះ holy cow.